ភូមិឃុំមាននៅក្មេងទំនើងវាអាចប៉ះពាល់ទៅដល់ការសិក្សារៀនសូត្ររបស់នាងខ្ញុំផ្ទាល់ក៏ដូចជាសុខភាពភូមិឃុំមានសុខភូមិឃុំផងដែរជាពិសេសគឺបង្កប់ភាពភ័យខ្លាចទៅដល់សិស្សនិស្សិតជាពិសេសគឺសិស្សស្រីស្រីជាការពិតណាស់បើសិនជាប្រទេសមួយពោពេញទៅដោយធនធានបែបនេះខ្ញុំគិតថាប្រទេសនោះមិនអាចមានការអភិវឌ្ឍបាននោះទេមិនថាកូនមន្ត្រីមិនថាកូនមេឃុំកូនមេភូមិកូនក្មួយមេប៉ុស្តិ៍អីនេះគឺខ្ញុំបង្ក្រាបទាំងអស់បាទមិនខ្លាចថាឯងមានលុយមិនមានអីទេបាទធ្វើម៉េចឲ្យត្រូវច្បាប់ក្មេងមិនប្រកដីវាអាចប៉ះពាល់វាអាចប៉ះពាល់ដល់សាលារៀនមិនតែវិទ្យាល័យវាអាចដល់អនុវិទ្យាល័យឬក៏អាចដល់បឋមសិក្សាជាពរដ្ឋហើយនឹងជាអាណាព្យាបាលសិស្សមួយរូបដែរក៏តែងតែមានក្តីព្រួយបារម្ភព្រោះអីមិនថាកូនគេកូនខ្ញុំទេព្រឹកឡើងចេញពីផ្ទះសុំលុយចេញពីផ្ទះទៅសាលារៀនប៉ុន្តែយើងមិនអាចតាមដានទៅដល់សាលារៀនមិនដឹងថាគាត់ចេញពីផ្ទះនោះហើយបានទៅដល់សាលាចូលថ្នាក់រៀនឬអត់ទេធ្វើយំទំនើងមកវាបាត់ល្មើសគឺមានការវិការណាត់គ្នាកាប់គ្នាវាយគ្នានឹងទេពីមុនមកគឺខ្ញុំមកចូលធៀបភ្លាមមានជាហោហែដែរផឹកស៊ីអញ្ចឹងទៅវាមានបញ្ហាអញ្ចឹងទៅបាទនៅមានបុណ្យវត្តបុណ្យអីដែលគេធ្វើបុណ្យធំធំហ្នឹងគឺចាប់ដើមគាត់ប្រទាំងប្រទឹះមានទាំងដាវទាំងមានរហូតដល់ដាវសាមូរ៉ៃទៅដាវល្អល្អតែម្ដងនេះគឺខ្ញុំគិតថាមិនមានទេខ្ញុំនិយាយថាមិនមានស្ទើរគ្រប់មជ្ឈដ្ឋាននៅក្នុងខេត្តព្រៃវែងបានទទួលស្គាល់ថាកាលពីពេលកន្លងមកនៅក្នុងខេត្តព្រៃវែងមានក្រុមក្មេងទំនើងនិងក្លាយទៅជាកង្វល់ចម្បងមួយនៅក្នុងសហគមន៍ព្រោះតែភូមិឃុំគ្មានសុវត្ថិភាពកើតមានអំពើហិង្សាឧក្រិដ្ឋកម្មនិងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមក៏ដូចជានយោបាយជាពិសេសប៉ះពាល់ដល់មុខមាត់របស់ខេត្តនិយាយដល់ឡែកនិងប្រទេសទាំងមូលនិយាយជារួមនៅពេលនិយាយអំពីក្រុមក្មេងទំនើងគឺសំដៅទៅដល់ក្រុមមនុស្សវ័យជំទង់ដែលមានអាយុចន្លោះពី13ដល់20ឬក៏អាចតិចឬក៏ច្រើនជាងនេះបន្តិចពួកគេគឺជាក្រុមក្មេងដែលមិនស្ដាប់ដំបូន្មានឪពុកម្ដាយអាណាព្យាបាលលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងសាលានិងមិនខ្លាចញញើតអាជ្ញាធរក៏ដូចជាសមត្ថកិច្ចនៅមូលដ្ឋានផងដែរក្រុមនេះត្រូវបានគេមើលឃើញថាធ្វើអ្វីតាមតែចិត្តចង់មិនខ្វល់ខ្វាយពីរឿងសីលធម៌គុណធម៌វិន័យនិងច្បាប់ទម្លាប់សង្គមអ្វីនោះឡើយក្រៅពីអាកប្បកិរិយាមិនសមរម្យនៅក្នុងសង្គមក្រុមក្មេងទំនើងបានបង្កើតជាបាក់ពួកបងតូចបងធំនិងមានដល់ទៅបង្កើតក្រុមសង្គមងងឹតប្រព្រឹត្តបទល្មើសផ្សេងៗដូចជាជួញដូរចែកចាយប្រើប្រាស់គ្រឿងញៀនសេពគ្រឿងស្រវឹងបង្កចំនួនវាយកាប់ចាក់គ្នាដោយគ្មានខ្លាចញញើតច្បាប់ថែមទៀតផងដោយមើលឃើញនូវផលប៉ះពាល់ជាអវិជ្ជមានរបស់ក្រុមក្មេងទំនើងនិងមិនចង់ឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តមានការបារម្ភអំពីរឿងនេះលោកឧត្តមសេនីយ៍តូឈឿនប៊ុនឆនដែលបានចូលកាន់តំណែងជាស្នងការនៃស្នងការរដ្ឋាភិបាលខេត្តព្រៃវែងកាលពីខែមីនាឆ្នាំ2023កន្លងមកបានបដិញ្ញាចិត្តថានឹងបង្ក្រាបក្មេងទំនើងឲ្យអស់ពីខេត្តព្រៃវែងបើតាមលោកស្នងការការកើតមានក្រុមក្មេងទំនើងនៅក្នុងខេត្តធ្វើឲ្យខូចមុខមាត់មិនត្រឹមតែខេត្តនោះទេថែមទាំងប៉ះពាល់ទៅដល់មុខមាត់របស់ប្រទេសជាតិទាំងមូលថែមទៀតមួយខ្មាស់គេក្នុងនាមយើងជាប្រធានសន្តិសុខមួយក្នុងខេត្តប្រធានសន្តិសុខធំជាងគេក្នុងដំណាក់បុត្រក្នុង3មាននគរបាលហើយតែពាក់ព័ន្ធការងារការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជារួមក្នុងនេះយើងខ្មាស់គេបងទី2មុខមាត់ខេត្តវាយលឺណាក៏កាប់គ្នានឹងខេត្តព្រៃវែងលឺណាក៏មានលួចណាក៏ប្លន់នៅព្រៃវែងហូរគ្រឿងញៀនលក់ពេញទឹកពេញដីមិនដឹងថាយកមុខទុកមាត់ទុកណាទេបងខ្មាស់គេហើយខ្ញុំមកទីនេះគឺមកដើម្បីស្វែងរកកិត្តិយសហើយ
ចឹងបានចេះតស៊ូធ្វើទៅហើយអូចេះនឹកខ្មាស់គេហ្មងហើយវារឿងនេះវាប៉ះពាល់ដល់ការផ្នែកមួយដល់ការវិនិយោគទៀតសេដ្ឋកិច្ចប៉ះពាល់សេដ្ឋកិច្ចសេដ្ឋកិច្ចហើយសេដ្ឋកិច្ចគ្រួសារដែលយើងមើលមិនឃើញវាប្រយោលប្រហែលក្នុងគ្រួសារហ្នឹងមួយគាត់មានកូនគាត់ដែលឈួតនឹងគ្រឿងញៀនលក់គ្រឿងញៀនបងគិតមើលថាគ្រួសារមានសុភមង្គលទេឃើញទេដល់ពេលតែគាត់មាននគរបាលឬកម្លាំងអាវុធហាត់ខាត់ចាប់ទៅគាត់បាត់កម្លាំងពលកម្មហើយគាត់ត្រូវយកលុយទៅដោះស្រ័យចិញ្ចឹមកូនក្នុងពន្ធនាគារគុតគង់នេះពូនថាទេអញ្ចឹងអានេះប្រយោលគឺបាត់សេដ្ឋកិច្ចក្នុងគ្រួសារមួយហើយចូលមកក្នុងភូមិឃុំនោះមានច្រើនប្រជាពលរដ្ឋភ័យយប់ប្រលប់មិនតាន់បិទទ្វារមិនហ៊ានដើរហើរហើយងាកបាត់នេះងាកបាត់នោះអារម្មណ៍ពួកគាត់ស្ទាក់អារម្មណ៍មកគាត់មិនអីគិតមើលមកហើយអសន្តិសុខពេញទឹកពេញដីហ្នឹងហើយឮព័ត៌មានលេចឮដល់ក្រៅខេត្តហ្នឹងរឿងចុះឮដល់ក្រៅប្រទេសទៀតថាខេត្តនឹងមួយទៅវិនិយោគមិនកើតបើកាប់តែគ្នាលួចមកម៉ៃម៉ូតូទុកម៉ានទេផ្ទះថ្ងៃណាគឺតែកោះផ្ទះកោះអីហ្នឹងហើយបើគ្រឿងញៀនវិញលក់ពេញផ្លូវពេញផ្សារឥឡូវបើឲ្យសួរថាព័ត៌មានហ្នឹងថាអ្នកវិនិយោគគេហ៊ានមកវិនិយោគទេសូមប្រិមិត្តមកឆ្វេងយល់អំពីគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តិចសិនចាប់ផ្ដើមអនុវត្តជាលើកដំបូងនៅឆ្នាំ2010ដំបូងឡើយគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពមានឈ្មោះថាគោលនយោបាយភូមិឃុំមានសុវត្ថិភាពហើយនៅពេលនោះត្រូវបានកំណត់លក្ខណៈសម្បត្តិត្រឹមតែ5យ៉ាងប៉ុណ្ណោះគឺទី1គ្មានសកម្មភាពលួចឆក់ប្លន់គ្រប់ប្រភេទទី2គ្មានការផលិតការចែកចាយនិងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់ទី3គ្មានអំពើអនាចារការជួញដូរស្ត្រីនិងកុមារនិងអំពើហិង្សាក្នុងគ្រួសារទី4គ្មានក្មេងទំនើងនិងទី5គ្មានការលេងល្បែងស៊ីសងគ្រប់ប្រភេទការប្រើប្រាស់អាវុធខុសច្បាប់និងបទល្មើសគ្រប់ប្រភេទនៅក្នុងខែមករាឆ្នាំ2021រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាបានកែលម្អលក្ខណៈសម្បត្តិគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដោយមានលក្ខណៈសម្បត្តិរហូតទៅដល់7ចំណុចរួមមានទី1ផ្ដល់សេវាជាពិសេសសេវារដ្ឋបាលប្រកបដោយគុណភាពតម្លាភាពនិងទទួលបានជំនឿទុកចិត្តទី2គ្មានបទល្មើសលួចឆក់ប្លន់គ្រឿងញៀនលបែងស៊ីសងខុសច្បាប់និងបទល្មើសគ្រប់ប្រភេទទី3មានសណ្ដាប់ធ្នាប់សាធារណៈល្អជាពិសេសគ្មានគ្រោះថ្នាក់ចរាចរណ៍ទី4គ្មានអំពើអនាចារគ្មានការជួញដូរមនុស្សពិសេសស្ត្រីនិងកុមារគ្មានអំពើហិង្សាក្នុងគ្រួសារនិងគ្មានក្មេងទំនើងទី5ដោះស្រាយវិវាទនៅមូលដ្ឋានក្រៅប្រព័ន្ធតុលាការប្រកបដោយគុណភាពនិងប្រសិទ្ធភាពទី6មានអនាម័យមានសុខភាពល្អនិងបរិស្ថានល្អនិងទី7ឆ្លើយតបបានទាន់ពេលវេលាចំពោះគ្រោះមហន្តរាយនិងរាល់ជំងឺឆ្លងរាតត្បាតកាចសាហាវប្រកបដោយប្រសិទ្ធភាពឈលលើស្មារតីការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដោយដែលបានលើកឡើងនៅមុននេះទាំងរដ្ឋបាលខេត្តនិងស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានចាត់វិធានការបានយ៉ាងមានប្រសិទ្ធភាពគួរឲ្យកត់សម្គាល់ហើយស្ទើរតែគ្រប់មជ្ឈដ្ឋាននៅក្នុងខេត្តបានទទួលស្គាល់ថាក្រុមក្មេងទំនើងពិតជាត្រូវបានកាត់បន្ថយនៅក្នុងខេត្តព្រៃវែងទាំងមូលជាក់ស្ដែងក្នុងកម្មវិធីសង្ក្រាន្តព្រៃវែងដើម្បីអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលប្រព្រឹត្តទៅកាលពីពាក់កណ្ដាលខែមេសាឆ្នាំ2024នេះគ្មានឡើយអំពើហិង្សាការកាប់ចាក់គ្នានិងអំពើលួចឆក់ប្លន់ជាដើមដែលបានកើតមានឡើងនៅពេលនោះ
មិនមែនតែនៅក្នុងកម្មវិធីសង្គ្រាន្តព្រៃវែងនោះទេការគ្រប់គ្រងសន្តិសុខសណ្ដាប់ធ្នាប់ផ្សេងផ្សេងនៅក្នុងខេត្តត្រូវបានមហាជនទទួលស្គាល់ថាបានល្អប្រសើរជាពិសេសវិធានការគ្រប់គ្រងសិស្សកិច្ចសាលាជាដើមការគៀកោសិស្សឲ្យចូលរួមគឺជាចំណែកមួយដ៏សំខាន់នៃការកាត់បន្ថយសកម្មភាពប្រមូលផ្ដុំរបស់សិស្សនៅក្រៅសាលារៀននៅទីកន្លែងកំសាន្តសប្បាយការជួបជុំសែបគ្រឿងស្រវឹងគ្រឿងញៀននិងការបង្កើតបាក់ពួកជាបងតូចបងធំជាដើមខ្ញុំយល់ឃើញថាវាមិនល្អប្រសើរខ្ចង់ទេប៉ុន្តែខ្ញុំគិតថាវាភាពអាចទទួលយកបានហើយការដែលយើងគ្រប់គ្រងគ្មានដំណឹងបាននេះមិនមែនតែយើងធ្វើក្នុងអំឡុងពេលតែចូលឆ្នាំយើងចាប់ដើមបន្តឹងប៉ុនសន្តិសុខក៏ដូចជាគ្មានដំណឹងទេកន្លងមកតាំងពីខ្ញុំចូលកាន់តំណែងនេះខ្ញុំបានដាក់ផែនការលើបញ្ហានេះជាប់ជាប្រចាំហើយជារួមនគរបាលទូទាំងខេត្តព្រៃវែងគឺរួមសាមគ្គីនេះធ្វើការងារគ្រប់គ្រងក្មេងដំណើរក៏ដូចជាបទល្មើសផ្សេងផ្សេងមិនមែនថាខ្ញុំម្នាក់ឯងធ្វើបានទេមានការចូលរួមអញ្ចឹងដល់ពេលនគរបាលមូលដ្ឋានតល់ដែលគាត់យល់អំពីទិសដៅខ្ញុំហើយយល់អំពីថាការដែលយើងគ្រប់គ្រងក្មេងដំណើរបានតើវាបទល្មើសស្អីខ្លះដែលវានឹងថយចុះដល់ពេលគាត់យល់អំពីទិសដៅទៅគាត់រួមសាមគ្គីគ្នាយើងធ្វើការគ្រប់គ្រងបក្រាបអប់រំដូចជាហោហែរហូតតាំងពីដើមមករហូតអញ្ចឹងរហូតដល់ពេលចូលឆ្នាំខ្មែរពេលនេះជាតិនេះយើងចាប់បានបន្តឹងបន្ថែមទៀតគេធ្វើឲ្យសន្តិសុខនៅក្នុងអំឡុងពេលព្រឹត្តិការណ៍ចូលឆ្នាំ20នេះជាតិប្រហែលខែមុននេះវាជោគជ័យគឺបលល្មើសដូចបងជើញចូលរួមហើយមហាជនចូលរលេងប្រហែលថ្ងៃនេះចូលលានអ្នកហើយមិនមានហិង្សាណាមួយវាយបតៃបតបគ្នាឬមួយមានក្រុមណាដែលជេរគ្នាកុំថាដល់វាយទៅតែជេរឬមួយប្រមាថគ្នាទៅវិញទៅមកក៏មិនមានហើយបលល្មើសលួចខ្ញុំថាខ្ញុំដាំងខ្ញុំមកនៅស្នងការនេះជាងមួយឆ្នាំប៉ុន្តែខ្ញុំចូលគ្រប់គ្រងព្រឹត្តិការណ៍ចូលឆ្នាំនេះបាន2ដងខ្ញុំគិតថាឆ្នាំនេះគឺល្អប្រសើរមែនទែនមិនមានករណីវះកវោវះអីហើយខ្ញុំក៏មោទនភាពដែរហើយមោទនភាពកើតនេះក៏មិនមែនដោយសារខ្ញុំម្នាក់ឯងទេដោយសារនគរបាលទាំងអស់ហ្មងទូទាំងខេត្តជាពិសេសនៅមូលដ្ឋានឃុំសង្កាត់ដែលគាត់គ្រប់គ្រងមុខសញ្ញាបានហើយគាត់ចាប់ដើមបញ្យលពមៀនរហូតដល់ប្រក្រាបជាហោហែមកអញ្ចឹងបាទហើយក្នុងនោះក៏មានការចូលរួមច្រើនពីប្រជាការពារដែរពាក់ព័ន្ធនឹងការបង្ក្រាបនិងទប់ស្កាត់ក្មេងកំនើងទី1គឺក្រោមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមស្នេហ៍តូស្នងការលោកឈឿនប៊ុនឈនដែលជាស្នងការនគរបាលខេត្តព្រៃវែងលោកតែងតែប្រជុំដាក់បទបញ្ជាក៏ដូចជាទិសដៅសម្រាប់អធិការដ្ឋានទូទាំងខេត្តអនុវត្តទី1គឺជំហានដំបូងនៃការទប់ស្កាត់បង្ក្រាបក្មេងទំនើងនេះគឺយើងបានរៀបចំគ្រប់ប៉ុស្តិ៍ទាំង11រួមនឹងអធិការដ្ឋានគឺចេញផ្សព្វផ្សាយដោយមានមីក្រូនៅតាមឃុំនីមួយៗគឺថាយើងចុះផ្សព្វផ្សាយឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសក្មេងៗយុវជនឲ្យបានយល់ទី2គឺយើងបានប្រជុំគណៈមជ្ឈការឯកភាពស្រុកក៏ដូចជាប៉ុស្តិ៍រដ្ឋបាលលោកមេឃុំគ្រប់ឃុំទាំងអស់ឲ្យចូលរួមដឹងទាំងអស់គ្នានិងមានវិធានការទាំងអស់គ្នាដើម្បីបង្ការទប់ស្កាត់ក្មេងទំនើងនៅកន្លងមកនេះគឺយើងបានធ្វើកិច្ចការងារជាច្រើនសម្រាប់បង្ការទប់ស្កាត់ក្មេងទំនើងគឺ
អនុវត្តតាមបទបញ្ជារបស់លោកស្នងការគឺយើងចេញល្បាតចល័តត្រួតពិនិត្យមុខសញ្ញានៅមូលដ្ឋាននៅក្នុងនោះគឺយើងបានសហការជាមួយភូមិឃុំក្រមពិក្សាប្រជាការពីនិងប្រជាពលរដ្ឋល្អដើម្បីយើងក្តាប់ព័ត៌មានថាតើភូមិណាមួយដែលមានក្មេងទំនើងគឺថាយើងចុះទៅភូមិនោះដើម្បីមានវិធានការហើយរាល់ថ្ងៃនេះគឺថាវិធានការរបស់យើងទី1យើងក្តាប់ព័ត៌មាននៅមូលដ្ឋានហើយទី2គឺយើងមានប្រជាការពីមានប្រជាការពីនឹងក៏ជាកម្លាំងស្នូលរបស់យើងដែរដើម្បីផ្ដល់ព័ត៌មានហើយជម្រាបជូនដែរនៅក្នុងស្រុកស្វាយអន្តរនេះប្រជាការពីគឺយើងមាន399នាក់នៅទូទាំងឃុំទាំង11អញ្ចឹងបានកន្លងមកគឺយើងមិនទាន់មានយុទ្ធនាការគឺនៅតាមសាលាខ្លះក្មេងៗសិស្សសាលាច្រើនតែកិច្ចសាលាកិច្ចមិនចូលសាលាឥឡូវនេះគឺយើងមានវិធានការគឺថ្ងៃយើងចេញល្បាតពេលយប់យើងចេញល្បាតដើម្បីរក្សាសន្តិសុខជូនប្រជាពលរដ្ឋហើយនៅថ្មីៗនេះក៏យើងចាប់បានសិស្សកិច្ចសាលាមួយចំនួនដែរគឺគាត់មិនចូលរៀនយើងហៅមកធ្វើកិច្ចសន្យានៅអធិការដ្ឋាននេះរួចហើយយើងយកទៅសាលាយកទៅសាលាហ្នឹងគឺថាយកកូនសិស្សទាំងអស់ហ្នឹងមកជុំគ្នាឲ្យមើលនេះជាគំរូមួយមិនល្អហើយយើងអប់រំហៅឪពុកម្ដាយមកដើម្បីឲ្យគាត់ទទួលស្គាល់ហើយគាត់ដឹងថាកូនរបស់គាត់មិនចូលសាលាពេលហ្នឹងគឺថាគាត់ថ្លែងអរគុណចំពោះសមត្ថកិច្ចយើងដែលមានវិធានការទប់ស្កាត់ពេលខ្លះទៅឪពុកម្ដាយអត់ដឹងថាកូននេះដើរលេងមិនចូលសាលាទេទោះតែសមត្ថកិច្ចយើងចាប់បានគាត់ដឹងថាវាស្លៀកពាក់ស្អាតបាតចេញពីផ្ទះមកថាទៅរៀនតែតាមពិតដល់សមត្ថកិច្ចយើងចាប់បានគាត់មានការត្រេកអរសាទរនឹងសមត្ថកិច្ចយើងណាស់នេះវិធានការបង្ក្រាបក្មេងទំនើងមកដល់បច្ចុប្បន្ននេះគឺក្មេងទំនើងនៅស្រុកស្វាយអន្តរដូចជាមិនមានទេកន្លងមកគឺមានប្រហោះម៉ូតូមានបំពង់បំពងសំឡេងដូរសំាំងឲ្យលឺម៉ូតូអត់កញ្ចក់អីឥឡូវនេះគឺថាកម្លាំងយើងរួមនឹងប៉ុស្តិ៍ទាំង11គឺថាចល័តល្បាតមើលអត់តែឃើញគឺថាយើងចាប់មានវិធានការអនុវត្តទៅតាមផ្លូវច្បាប់ក្នុងមូលដ្ឋាននេះបច្ចុប្បន្ននេះតែឥឡូវវាមានអត់មានបញ្ហាទេពីច្រើនក្មេងកិច្ចសាលារៀនច្រើនជាងគេនិងក្មេងទំនើបជិះម៉ូតូយប់លប់តែខាងជាការពារចូលរួមជាមួយប៉ុស្តិ៍ខ្ញុំរៀបការឲ្យទៅប៉ុស្តិ៍បានទៅប៉ុស្តិ៍ចូលដល់បានខ្ញុំចូលរួមជាមួយបានខ្ញុំសរសើរជាមួយប៉ុស្តិ៍ហើយបានប្រាប់ការព្រួយបារម្ភមានកាយតែសំខាន់យើងជាជាការពារស្ម័គ្រចិត្តដើម្បីជួយជាពលរដ្ឋក្នុងភូមិពិតច្រើនខ្ញុំមានបារម្ភសុខភាពខ្លួនឯងដែរតែសំខាន់ទឹកចិត្តយើងត្រូវជាការពារហើយយើងត្រូវចូលរួមស្ម័គ្រចិត្តនិងការពារជាពលរដ្ឋជាផ្នែកចំណុះរបស់ប៉ុស្តិ៍យើងត្រូវទៅជួយយើងចោះវេទិកាផ្សព្វផ្សាយតាមភូមិផ្សព្វផ្សាយទៅដល់អាណាព្យាបាលឲ្យគាត់ចេះតាមដានមើលការសិក្សារបស់កូនសូមឲ្យពួកអាណាព្យាបាលហ្នឹងគាត់ឆ្លៀតពេលរយៈពេលតែ15នាទីឬក៏10នាទីដើម្បីតាមដានមើលកូនគាត់តើកូនគាត់បានរៀនសូត្រឬក៏តាក់តងតាមលេខទូរស័ព្ទទៅគ្រូបន្ទុកថ្នាក់ឲ្យគាត់ជួយតាមមើលឃ្លាំមើលថាកូនគាត់មករៀនអត់ដើម្បីយើងសហការកុំឲ្យពួកគាត់កិច្ចសាលាបានហើយបើមានកិច្ចសាលាណែនាំគាត់មិនស្ដាប់យើងបានជូនលេខទូរស័ព្ទទៅពួកគាត់
បើណែនាំមិនបានតាកតងមកខាងសមត្ថកិច្ចឬក៏អាជ្ញាធរឃុំដើម្បីឲ្យពួកខ្ញុំចុះទៅណែនាំអប់រំដើម្បីឲ្យគាត់ចូលរៀនមកវិញក្មេងដែលគាត់ខ្លាចជាក្មេងទំនើងភាគច្រើនគឺក្មេងបោះបង់សាលាគ្មានអាជីវកម្មពុកម្ដាយចំណាក់ស្រុកគាត់ទីតាល់គ្មាននៅជាមួយយាយជាមួយតាតែมันមានប្រព្រឹត្តបលល្មើសអីទេគ្រាន់តែគាត់ពេលយប់ទៅគាត់ប្រមូលផ្ដុំដោយសារនៅតំបន់ខ្ញុំនេះមានទីប្រជុំជនអញ្ចឹងគាត់ទៅប្រមូលផ្ដុំកន្លែងលក់ដូរដូចជាបបោសតដោយសារមានការលក់ដូរតបភ្លឺអញ្ចឹងមានការលក់ដូរតព្រឹកអញ្ចឹងពួកគាត់ទៅអង្គុយជុំគ្នាទៅហើយយើងល្បាតចល័តទាំងថ្ងៃទាំងយប់ជួបយើងណែនាំគាត់ថាស្មាននឹងហើយម៉ោងហ្នឹងចូលសម្រាកចូលដេកទៅកុំដើរអញ្ចឹងប្រឹងធ្វើការប្រឹងអីបើយើងមកនៅអញ្ចឹងវាអត់មានផលប្រយោជន៍អីមកនៅមានបញ្ហាគ្រោះថ្នាក់កើតឡើងដោយប្រការណាមួយយើងមើលមិនឃើញព្រោះយើងជាក្មេងដោយសារឪពុកម្ដាយយើងទៅប្រឹងធ្វើរកនៅអ្នកខ្លាចចំណាក់ស្រុកដល់អញ្ចឹងគាត់បានដៃពេលដែលអាណាព្យាបាលនៅគាត់ដើរយើងណែនាំទៅហើយមួយរយៈនេះដោយសារមានផែនការរបស់ថ្នាក់ដឹកនាំយើងបានដាក់មកប៉ុស្តិ៍រដ្ឋបាលនិងឃុំដល់បានចង្អុលបង្ហាញពីលោកអធិការល្បាតចល័តទាំងថ្ងៃទាំងយប់ធ្វើឲ្យតំបន់ខ្ញុំបាននេះស្ងប់ស្ងាត់ពាក់ព័ន្ធនឹងការទប់ស្កាត់ក្មេងទំនើងរដ្ឋបាលឃុំក៏ដូចជាប៉ុស្តិ៍រដ្ឋបាលបានសហការគ្នាចូលរួមសបផ្សាយតាមសាលាបាទហើយពាក់ព័ន្ធនឹងក្មេងដែលគាត់បោះបង់ការមិនចូលរៀនគឺគោពួកយើងខ្ញុំបានរៀបចំប្រមូលឲ្យគាត់រៀនសូត្រឡើងវិញគាត់បោះបង់ការរៀនសូត្រតែគាត់តាមមិត្តភ័ក្តិរបស់គាត់គាត់ចូលទៅតាមកញ្ចុះឬក៏ទៅកន្លែងណាស្ងាត់ស្ងាត់បងគ្នាជួបបរិយឬក៏មើលទូរស័ព្ទដែលយកពេលវេលាហ្នឹងអត់បានចូលសាលាអញ្ចឹងខាងពួកយើងខ្ញុំមានប៉ុស្តិ៍ហើយនឹងឃុំហ្នឹងគឺដើរអប់រំគាត់ឥឡូវនេះគឺល្អពួកគាត់ប្រឹងប្រែងរៀនសូត្រទាំងអស់គ្នាឡើងទៅពិបាកដល់ប៉ុស្តិ៍រដ្ឋបាលដល់ឃុំអីទៅហៅគាត់ទៀតហើយគឺបានល្អប្រសើរហើយសម្រាប់ប៉ុស្តិ៍យើងខ្ញុំអត់មានការព្រួយបារម្ភអត់មានការប្រឈមអីរឿងលើបញ្ហាក្មេងទំនើងទេបើសិនជាកើតឡើងមិនថាកូនមន្ត្រីមិនថាកូនមេឃុំកូនមេភូមិកូនក្មួយមេប៉ុស្តិ៍អីនេះគឺខ្ញុំបង្ក្រាបទាំងអស់បាទមិនខ្លាចថាឯងមានលុយមិនមានអីទេបាទធ្វើម៉េចឲ្យត្រូវច្បាប់ចំពោះខ្ញុំជាម្ដាយមួយរូបដែលកូនមានធ្លាប់កូនបានរៀនសូត្រខ្ញុំតែងតែពិនិត្យតាមដានពួកគាត់ដូចព្រឹកឡើងតែងតែសួរនាំពេលដែលនិយាយរួមថាចែកលុយទៅសាលារៀនសួរនាំថាចូលទៅរៀនអត់ហើយពេលមកដល់ផ្ទះវិញតែងតែអាសាបើកសិភៅមើលបើកសិភៅសួរថាថ្ងៃនេះគាត់បានមេរៀនអីខ្លះរៀនដល់ត្រឹមណាបានធ្វើអីខ្លះហើយបើសិនណាជាអត់មានអសរនៅក្នុងសិភៅទេក៏តែងតែឆ្លិចសួរថាហេតុអ្វីបានថ្ងៃហ្នឹងអត់មានសិភៅអត់មានថ្ងៃខែពេលគាត់ឆ្លើយមករៀងដាក់ដប់ទាំងទៅយើងតែងតែនិយាយទូមានគាត់ខ្លះខ្លះតាក់ទងទៅនឹងការរៀនសូត្រឲ្យប្រឹងប្រែងរៀនសូត្រទៅនិយាយរួមជាវៀងកុំកិច្ចសាលាតកណាកិច្ចសាលាវាមិនមែនជាក្មៃល្អទេហើយធម្មតាពាក្យថាកិច្ចសាលាជួនទៅប៉ះពាល់ជាមួយឧទាហរណ៍ថាផ្នែកខាងក្រៅមួយចំនួនតូចនោះឬគេភាគច្រើនមានដូចជាជក់បារីឬក៏សេបគ្រឿងញៀនក្មៃខ្លះមានដល់លេខ B អីចឹងទៀតអញ្ចឹងខ្ញុំតែងតែនិយាយជាមួយពួកគាត់រៀងរាល់ថ្ងៃ
ពេលល្ងាចឬក៏ដល់និយាយរួមគ្មាននេះឲ្យទៅពេលទំនេរតែងតែនិយាយជាមួយថាកូនធ្វើម៉េចជីកឲ្យផុតពីអង្គើទាំងអស់ហ្នឹងដែលខាងអាញាធិរឬក៏ឪពុកម្ដាយមិនពេញចិត្តអីហ្នឹងឲ្យពួកគាត់ធ្វើតែនិយាយរួមទៅថាស្ដាប់បង្គាប់ទាំងម្ដាយទាំងឪពុកទាំងគ្រូនៅក្នុងសាលាចាឲ្យមួយទៀតពិសេសគឺមិត្តភ័ក្ដិមុននឹងរាប់អានហ្នឹងឲ្យគាត់មើលទៀតថាមិត្តភ័ក្ដិហ្នឹងគាត់នាំយើងទៅរកផ្លូវល្អឬក៏ទៅរកផ្លូវមិនល្អចំពោះក្មេងដំណើងសាលាបានចាត់វិធានការពិសេសគឺយើងបានសហការសំខាន់ជាមួយលោកមេឃុំហើយនិងលោកនីប៉ុសដើម្បីសហការស្វាស្វែងរកក្មេងកិច្ចសាលាទាំងនោះយកមកអប់រំតាមរយៈប៉ុស្តិ៍រដ្ឋបាលហើយនឹងបញ្ជូនក្មេងកិច្ចសាលាឬក្មេងដំណើងនោះមកឲ្យសាលាដើម្បីធ្វើកិច្ចសន្យាបន្តជាមួយស្មៃខ្លួននិងជាមួយអាណាព្យាបាលបន្ថែមទៀតបាទកន្លងមកបានហៅក្មេងដំណើងមកអប់រំដែរទេចំពោះក្មេងដំណើងនៅក្នុងវិទ្យាល័យ Center បានអញ្ជើញដូចជា7រូបមកអប់រំដោយចូលរួមសហការពីកងកម្លាំងសមត្ថកិច្ចបានន័យថានីប៉ុសឃុំដែលចូលរួមអប់រំអប់រំយ៉ាងមិនទៅអប់រំណែនាំគាត់ឲ្យឈប់ប្រព្រឹត្តនៅអ្វីដែលសង្គមស្អប់ខ្ពើមពិសេសគឺឲ្យគាត់អនុវត្តនៅអ្វីដែលល្អល្អហើយពិសេសឲ្យគាត់មកចូលរៀនឡើងវិញខ្ញុំមានការឲ្យសុំកម្មាទោសចំពោះឪពុកម្ដាយឬក៏យ៉ាងណាដែរចំពោះនោះក៏សាលាបានរៀបចំធ្វើពីការសុំទោសឬក៏សម្ដែងនៅកំហុសរបស់ក្មេងទំនឹងទាំងនោះចំពោះមុខលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សផងដែរយុវតីសេងដាឡែនរៀននៅវិទ្យាល័យហ៊ុនសែនស្វាយអន្តរដែលជាសិស្សពូកែផ្នែកភាសាខ្មែរបានបង្ហាញបទពិសោធន៍របស់ខ្លួននៅក្នុងការកិច្ចខ្លួនចេញពីក្រុមក្មេងទំនើងនិងការកិច្ចសាលារៀនយ៉ាងដូចនេះថាគឺត្រូវខិតខំរៀនសូត្រយុវតីរូបនេះបានបន្តថាក្នុងនាមជាសិស្សត្រូវស្រឡាញ់ការសិក្សាហើយកុំចំណាយពេលវេលាដោយអត់ប្រយោជន៍សម្រាប់ដាឡែននៅពេលព្រឹកព្រលឹមនាងត្រូវក្រោកមើលមេរៀនមុនពេលទៅសាលារៀនហើយនៅក្នុងអំឡុងពេលសិក្សាត្រូវខិតខំស្ដាប់លោកគ្រូអ្នកគ្រូពន្យល់និងលេខពេលរៀនគួរផងដែរចំណែកនៅពេលល្ងាចឬនៅមុនពេលចូលដំណេកត្រូវតែរំលឹកមេរៀនជាមួយគ្នានេះរឿងដែលសំខាន់មួយហើយមិនគួរមើលរំលងនោះគឺត្រូវទទួលទានអាហារឲ្យបានត្រឹមត្រូវនិងត្រូវទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ទើបធានាបាននូវសុខភាពល្អនិងការរៀនសូត្របានពូកែភាពអសកម្មដែលបង្កឡើងដោយក្រុមក្មេងទំនើងមានដូចជាភាពអនាធិបតេយ្យនៅក្នុងសង្គមការកិច្ចវេះមិនចូលសាលារៀនការបង្កើតជាបាក់ពួកបងតូចបងធំបង្កចំនួនផ្ទុះហិង្សានៅតាមដងផ្លូវរហូតដល់ថ្នាក់មានអ្នករបួសនិងបាត់បង់ជីវិតក៏មានផលប៉ះពាល់ជាអវិជ្ជមានទាំងនេះបានក្លាយទៅជាកង្វល់ដ៏ធំធេងទាំងសម្រាប់ប្រជាពលរដ្ឋក៏ដូចជារាជរដ្ឋាភិបាលដោយមើលឃើញពីក្តីកង្វល់របស់ប្រជាពលរដ្ឋនិងផលប៉ះពាល់ជាអវិជ្ជមានរបស់ក្រុមក្មេងទំនើងទៅលើសង្គមជាតិកាលពីពេលកន្លងមកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញបទបញ្ជាឲ្យអាជ្ញាធរក៏ដូចជាសមត្ថកិច្ចគ្រប់គ្រងក្រុមក្មេងទំនើងឲ្យបានត្រឹមត្រូវសម្ដេចមហាធិបតីបានលើកឡើងថា
បញ្ហាក្មេងទំនើងគឺគ្មានការលើកលែងឡើយដោយត្រូវតែអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវសម្ដេចក៏បានអំពាវនាវដល់ប្រព័ន្ធតុលាការឲ្យអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវពលគឺមិនត្រូវឲ្យកើតមានករណីអាជ្ញាធរមានសមត្ថកិច្ចខំចាប់បានហើយតែតុលាការដោះលែងដោយគ្មានមូលហេតុច្បាស់លាស់នោះទេសម្ដេចថារួមគ្នាធ្វើដើម្បីជាការព្រមានអត់មានអាជ្ញាធរកម្លាំងសមត្ថកិច្ចខំចាប់ហើយយើងអត់មានមូលហេតុច្បាស់ច្បាស់លាស់ដល់លែងទេត្រូវឲ្យច្បាស់លាស់បើមានមូលហេតុច្បាស់ច្បាស់លាស់យើងអនុវត្តច្បាប់ឲ្យបានតឹងរឹងដើម្បីរួមគ្នាធ្វើដើម្បីជាការព្រមានអញ្ចឹងនៅកពតដល់អត់មានទេមានទេបាទអត់មានទេអត់លាក់ទេណាពោះរឿងបងធំបងតូចមួយមិនដែលលាក់ទេរឿងលបែងគេលាក់រឿងជលមន់គេលាក់រឿងបងធំតលតែចំហបានគេខ្លាចពួកបងធំកាប់ដៅស្ងាត់ស្ងាត់មានពីណាខ្លាចទេបើបិទទ្វារកាប់ដៅក្នុងផ្ទះគ្មានពីណាដឹងទេកាប់ពេញផ្លូវឆេពេញផ្លូវអនុវត្តឲ្យបានហើយអនុវត្តភ្លៀងរលឹមបានថាងើបមួយសកត់មួយងើបមួយក្រុមសកត់មួយក្រុមអនុវត្តអភិក្រមនេះឲ្យជាប់បាទឲ្យបានគ្មានម្ដាយឪពុកណារួមទាំងម្ដាយឪពុកដែលភ័យជាងគេគឺម្ដាយឪពុកអ្នកដែលកាប់ដៅទៅហើយមួយថ្ងៃមួយថ្ងៃឃើញពួកម៉ាក់មកហៅចេញទៅមិនដឹងមកវិញដាច់ដៃដាច់ជើងអីទៀតទេវ៉ៃឬមួយក៏មកមិនដឹងថាដឹងវាកាប់ពីណាគេទៀតថ្ងៃនេះអត់បានទេតែធ្វើពាក់ព័ន្ធនឹងការគ្រប់គ្រងក្មេងទំនើងនៅក្នុងខេត្តព្រៃវែងអាយអាដាមអភិសន្ធិបណ្ឌិតសសខាអបនិជរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងពិធីប្រកាសចូលកាន់តំណែងក្រុមប្រឹក្សាខេត្តព្រៃវែងអាណត្តិទី4នាពេលកន្លងមកបានមានប្រសាសន៍ថាការគ្រប់គ្រងក្រុមក្មេងទំនើងមិនបានត្រឹមត្រូវនោះនឹងបង្កើតជាផលលំបាកចេញពីក្រុមនេះដែលអាចបង្កើតជាចលាចលនៅក្នុងសង្គមប៉ះពាល់ដល់សន្តិភាពព្រោះអាចមានអង្គការឬក៏សមាគមណាមួយអាចយកក្រុមនេះទៅបដិបណ្ដាលបង្កើតឲ្យកើតមានបញ្ហានៅក្នុងសង្គមបានអាយដាមបានលើកឡើងដោយយោងទៅលើសំណេរនៅក្នុងសិភៅបដិវត្តពណ៌ថាក្រុមបះបោមួយចំនួននៅពេលកន្លងមកកើតចេញពីក្រុមក្មេងទំនើងនិងក្រុមអ្នកញៀនគ្រឿងញៀនផងដែរក្រុមនេះគឺជាក្រុមជួមុខហើយប្រសិនបើសមត្ថកិច្ចបាញ់សម្លាប់គឺក្រុមសិទ្ធិមនុស្សនឹងចោទប្រកាន់មកលើរាជរដ្ឋាភិបាលតែពិតមុននឹងការណែនាំក៏ដូចការចងល់បង្ហាញពីសំណាក់ប្រមុខសម្ដេចប្រមុខរាជរដ្ឋាភិបាលទៅទៀតរាប់រយនាក់ដែលយើងបានត្រូវបង្ការហើយក៏សូមឲ្យបន្តយកចិត្តទុកដាក់ខ្ពស់ព្រោះភាគច្រើនពួកគាត់បើមិនមានការអប់រំក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវទេផលសង្គមនៅទៅមុខបែបប្រវាក់ហើយការបះបោលសន្តិភាពនៅក្នុងសង្គមគឺចាប់ផ្ដើមពីពួកគាត់អានេះការស្រាវជ្រាវគឺទីទៀតហ្នឹងអង្គការសមាគមមួយចំនួនគឺយកពួកគាត់ហ្នឹងទៅបដោះបាទបដោះឲ្យបង្កើតភាពចលាចលនៅក្នុងសង្គមអានេះគឺយើងឃើញជាក់ស្ដែងហើយក្នុងនោះយើងមើលសភៅបដិវត្តពណ៌ក៏មានការលើកឡើងក្នុងការប្រើប្រាស់អ្នកញៀនគ្រឿងញៀនហើយជាពិសេសក្មេងដំណើងនេះតែម្ដងបាទដែលជាអ្នកទូអង្គដើរជួមុខហើយហ៊ានទៅយើងបាញ់ទៅស្លាប់ចេះមួយជាពីរដឹងទៅសិទ្ធិមនុស្សតនកម្មមកដាក់លើរដ្ឋវិបាលណាអានេះគឺជាវិធីសាស្ត្រមួយក្នុងការបំភ្លៃភ្នែកហើយជាពិសេសការវិវត្តចុងក្រោយនៅកម្ពុជាប
នៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024របស់រដ្ឋបាលខេត្តព្រៃវែងឯកឧត្តមអភិសន្ធិបណ្ឌិតសសុខាក៏ធ្លាប់បានណែនាំឲ្យអាជ្ញាធរនិងសមត្ថកិច្ចបន្តទប់ស្កាត់សកម្មភាពបទល្មើសនានាត្រូវគ្រប់គ្រងនិងបង្ក្រាបនៅសកម្មភាពលួចឆក់ប្លន់ការប្រើប្រាស់និងជួញដូរគ្រឿងញៀនលបែងស៊ីសងខុសច្បាប់និងការជួញដូរមនុស្សជាដើមក្នុងនោះសកម្មភាពជំរិតទារប្រាក់តាមប្រព័ន្ធបច្ចេកវិទ្យានិងសកម្មភាពក្រុមក្មេងទំនើងក៏ត្រូវតែមានវិធានការឲ្យបានតឹងរឹងផងដែរឯកឧត្តមអភិសន្ធិបណ្ឌិតបានបន្ថែមថាផ្អែកតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលរាជធានីខេត្តដែលបញ្ជូននៅក្នុងក្រុម Telegram នៅប៉ុន្មានខែចុងក្រោយនេះសកម្មភាពក្រុមក្មេងទំនើងនៅតាមបណ្ដារាជធានីខេត្តហាក់មានការកើនឡើងបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ខ្ញុំសូមបញ្ជាក់បន្តថាប្រមាណខែចុងក្រោយនេះក្មេងទំនើងនៅតាមបណ្ដារាជធានីខេត្តនេះខ្ញុំមិននិយាយតែខេត្តព្រៃវែងរបស់យើងទេប៉ុន្តែតាមបណ្ដារាជធានីខេត្តទាំងអស់តាមរយៈរបាយការណ៍របស់ស្នងការបញ្ជូននៅក្នុងក្រុមស្នងការជាមួយអគ្គស្នងការជាមួយខ្ញុំបាទអង្គុយបោកដកខ្លួនឯងទៅយើងឃើញថាមានការកើនឡើងបើប្រៀបធៀបឆ្នាំដូចគ្នានៅក្នុងឆ្នាំ2022បាទហើយម្សិលមិញនេះនៅភ្នំពេញក៏មានការប្រមូលផ្ដុំក្មេងទំនើងមួយក្រុមប្រមាណជាជាង260ជាងអ្នកបាទមិនមែន10 20អ្នកទេឡើងដល់260ជាងអ្នកបាទសំណាងយើងទៅបង្ក្រាបតន់ឬមួយយើងទៅបំបីគាត់តន់ហើយមួយចំនួនធំប្រហែលជាលើម៉ូតូប្រមាណនោះ 40% អត់មានផ្លាកលេខមានផ្លាកលេខដែរអ្នកខ្លះផ្លាកលេខคล้ายៗទៅទៀតនេះសុទ្ធសឹងតែជាបញ្ហាដែលយើងត្រូវយកទៅដាក់លោកអាដាមសនីតូឈឿនប៊ុនឆនស្នងការនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានមានប្រសាសន៍ថាអ្វីបើមានការកោតសរសើរអំពីការគ្រប់គ្រងក្រុមក្មេងទំនើងបានល្អក្តីប៉ុន្តែនៅក្នុងនាមជាអ្នកគ្រប់គ្រងសន្តិសុខសណ្ដាប់ធ្នាប់លោកបានដាក់ទិសដៅយ៉ាងមុតមមនៅក្នុងការធ្វើយ៉ាងណាមិនឲ្យកើតមានក្រុមក្មេងទំនើងឡើងវិញនោះទេពាក់ព័ន្ធការនេះខ្ញុំតាមដានខ្លាំងមិនថាដល់បញ្ហាបលល្មើសក្មេងទំនើងទេសូម្បីតែគ្រឿងញៀននិងប្រមតនផ្សេងផ្សេងគឺខ្ញុំតាមដានហើយរងឲ្យនេះខ្ញុំផ្ដោតខ្លាំងហ្មងគឺអំពើលួចគ្រឿងញៀនហ្នឹងវាខែតខ្ញុំតិចតួចតួចបើតែយើងនៅប្រក្រាបរហូតទៅត្រង់ព្រៃធំក្នុងកឡោទាំងតោនហ្នឹងដូចតែនេះយើងនៅបន្តហ្នឹងខ្លះឥឡូវមានឃ្លាំងឯងមួយទៅបង្កើតផលិតនៅព្រៃវែងចិត្តអូថាអត់មានទេយើងខ្វះគេតែខ្ញុំមានយន្តការធ្វើច្រើនហើយកម្លាំងខ្ញុំធ្វើអត់នេះទេអត់ឈប់ទេខ្ញុំខ្លាចផុនអំពើលួចខ្ញុំបារម្ភហ្នឹងហើយអំពើលួចខ្ញុំឲ្យមានជីវរដ្ឋគាត់បារម្ភឬកោះផ្ទះកោះអីហ្នឹងអាហ្នឹងខ្ញុំផ្ដោតខ្លាំងណាស់ក្មេងទំនើងនេះវាផ្សារភ្ជាប់ជាមួយគ្នាហ្នឹងហើយរបាយការណ៍គឺមានរាល់ថ្ងៃរាល់សប្តាហ៍រាល់ខែខ្ញុំតាមដានរហូតឡើងចុះខ្ញុំមានក្រាហ្វិកខ្ញុំឲ្យតែពួកគាត់រាយការណ៍មកខ្ញុំមើលមិនដែរប្រៀបធៀបហើយសួរនាំរងថ្ងៃរងសប្តាហ៍គឺមានក្រុមការងារចូលអាមេរិកខ្ញុំកន្លះម៉ោង5នាទីរាយការណ៍រហូតវឌ្ឍនភាពការងារនឹងមិនដែរហើយយើងនេះឥឡូវនេះក៏មានពិសេសមួយទៀតក្រុមពិសេសដើម្បីរាយការណ៍ជូនទៅអាដាមភីស្តេមដិតសំទោសអាដាមអក្យអាដាមភីស្តេមដិតជាសម្ដេចរវធិបតីព្រោះមានឥឡូវគេឲ្យធ្វើហាលីសពិសេសហ្នឹងតើក្មេងដំណើរនេះមានវឌ្ឍនភាពមិនបក្រាមអីមិនរាយការណ៍រងថ្ងៃបាទខាងយើងការងារនេះយើងតាមដានជាប់បាទអរគុណមានมันមានថ្ងៃណាអត់មានឥឡូវ2ថ្ងៃនេះដូចអត់មានអត់មានហើយក្មេងទំនើងដូចជាស្ងាត់តាមយុទ្ធនាការឲ្យបោះអាក្មេងអត់ចូលសាលាមកដូចស្ងាត់នៅថាគោបាលយើងមូលដ្ឋានហ្មងគាត់ប្រឹងធ្វើស្រុះដៃគ្នាមែនតើខ្ញុំមិនដឹងគោបាលយើងមូលដ្ឋានដែរនិយាយត្រង់ហ្មងពិសេសប៉ោះគោបាលរដ្ឋបាល
បាទការពៀរយប់ថ្ងៃមួយថ្ងៃមួយថ្ងៃហ្នឹងអូធាក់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 ខ្ញុំឃើញខ្ញុំមើលក្នុងក្រុមខ្ញុំឆ្លើយតបគាត់វាមិនអស់ហើយតែឆ្លើយតបច្រើនគាត់លើកទឹកចិត្តគាត់ហើយមានអីយ៉ាងចេះតិចតួចតួចផ្ញើមានឆេកមានស្កលគ្មានអីលុយអីទាំងមានតែលើកទឹកចិត្តគឺគាត់ប្រឹងមែនតើមកប្រឹងដល់ពេលយើងទៅលើចាប់បានស្ងាត់ស្ងាត់មែនតើអបណានេះយើងធ្វើទៅដូចជាងមកថាបើសិនយើងអញ្ចឹងហើយយើងដកដៃអត់បានទេយើងត្រូវទៅបន្តបន្តហើយយើងរកយុទ្ធសាស្ត្រថ្មីយើងមិនអាចថាយើងនៅតែបន្តអញ្ចឹងផឹកងាច់ផឹកងាច់ផឹកងាច់យើងមិនមិនសិនទេអញ្ចឹងយើងត្រូវយុទ្ធនការមកថាធ្វើម៉េចគុំអាហ្នឹងលបឡើងវិញមកឥឡូវយើងពងគិតតកតងទៅនឹងការគ្រប់គ្រងក្រុមក្មេងទំនើបនេះដែរគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តព្រៃវែងបានដាក់ចេញវិធានការក្តៅដើម្បីលុបបំបាត់សកម្មភាពក្មេងទំនើបនៅក្នុងមូលដ្ឋានរបស់ខ្លួននិងបានណែនាំដល់ម្ចាស់អាជីវកម្មនានាត្រូវរាយការណ៍ទៅកាន់អាជ្ញាធរដែនដីនៅក្នុងករណីឃើញក្រុមក្មេងទំនើបបង្កបាតុភិបប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមយោងតាមសេចក្តីណែនាំចុះហត្ថលេខាដោយអភិបាលខេត្តព្រៃវែងគឺឯកឧត្តមសួនសុមាលីននៅថ្ងៃទី11ខែមិថុនាឆ្នាំ2024បានបញ្ជាក់ថាដើម្បីបង្ការនិងទប់ស្កាត់បាតុភិបអសកម្មរបស់ក្រុមក្មេងទំនើបគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសូមណែនាំដល់គណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងស្រុកមន្ទីរអង្គភាពពាក់ព័ន្ធរដ្ឋបាលឃុំសង្កាត់និងគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនឲ្យអនុវត្តនៅវិធានការចាំបាច់មួយចំនួនក្នុងនោះរួមមាន1គណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងស្រុកនិងឃុំសង្កាត់ត្រូវចុះផ្សព្វផ្សាយដល់ម្ចាស់អាជីវកម្មម៉ាតកន្លែងលក់កាហ្វេភេសជ្ជៈក្លឹបហាត់ប្រាណក្លឹបបាល់ទះក្លឹបបាល់ទាត់អាហារដ្ឋាននិងកន្លែងកំសាន្តនានាដើម្បីទប់ស្កាត់និងមិនអនុញ្ញាតឲ្យសិស្សានុសិស្សយុវជនប្រមូលផ្ដុំគ្នាលេងទូរស័ព្ទលេងហ្គេមតាមអ៊ីនធឺណិតជក់បារីអេឡិចត្រូនិកជាដើមនៅគ្រប់ទីតាំងអាជីវកម្មរបស់ខ្លួននិងត្រូវចាត់វិធានការយ៉ាងម៉ឺងម៉ាត់តាមច្បាប់ចំពោះម្ចាស់អាជីវកម្មណាដែលមិនសហការឬបន្តលាក់បាំងឬក៏បង្កលក្ខណៈឲ្យបន្តការប្រព្រឹត្តសកម្មភាពអសកម្មរបស់សិស្សានុសិស្សនៅក្នុងទីតាំងអាជីវកម្មរបស់ខ្លួន2គណៈបញ្ជាការឯកភាពរដ្ឋបាលក្រុងស្រុកនិងឃុំសង្កាត់ត្រូវចុះផ្សព្វផ្សាយគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពជូនដល់សិស្សានុសិស្សគ្រប់សាលារៀនម្ចាស់អាជីវកម្មនិងកន្លែងកំសាន្តនានាដើម្បីទប់ស្កាត់បាតុភិបអសកម្មរបស់សិស្សានុសិស្សនៅតាមទីតាំងអាជីវកម្មនានាលុបបំបាត់ក្មេងទំនើបលបែងស៊ីសងខុសច្បាប់គ្រឿងញៀននិងបទល្មើសគ្រប់ប្រភេទនៅក្នុងមូលដ្ឋានរបស់ខ្លួន3ត្រូវរៀបចំផែនការជាក់លាក់ដើម្បីលុបបំបាត់សកម្មភាពក្មេងទំនើបនៅក្នុងមូលដ្ឋានចំពោះមុខនេះត្រូវរៀបចំបញ្ជីមុខសញ្ញាក្មេងទំនើបនៅតាមមូលដ្ឋាននីមួយៗដើម្បីមានវិធានការអប់រំនិងគ្រប់គ្រងឲ្យបានច្បាស់លាស់4គ្រប់គ្រឹះស្ថានសិក្សារដ្ឋនិងឯកជនត្រូវបន្តធ្វើការងារជាមួយអាជ្ញាធរមូលដ្ឋានអាណាព្យាបាលសិស្សនិងសហគមន៍នៅក្នុងការចូលរួមទប់ស្កាត់អវត្តមានសិស្សនៅក្នុងម៉ោងសិក្សានិងត្រូវបន្តពង្រឹងវត្តមានរបស់សិស្សសម្ដៅចូលរួមលុបបំបាត់សកម្មភាពអសកម្មរបស់សិស្សសេចក្តីណែនាំបានសង្កត់ធ្ងន់ថាទន្ទឹមនឹងការអនុវត្តវិធានការអប់រំនិងវិធានការរដ្ឋបាលត្រូវយកចិត្តទុកដាក់នៅក្នុងការបង្ការទប់ស្កាត់និងចាត់វិធានការច្បាប់ឲ្យបានម៉ឺងម៉ាត់ដោយគ្មានការបន្ធូរបន្ថយនិងដោយគ្មានការលើកលែងចំពោះក្រុមក្មេងទំនើបនោះឡើយបើតាមអភិបាលខេត្តព្រៃវែងការដាក់ចេញនូវវិធានការនេះក្នុងគោលបំណងជួយតម្រង់ទិសការពារអាយុជីវិតនិងទ្រព្យសម្បត្តិទាំងអ្នកបង្កនិងអ្នករងគ្រោះការពារឪពុកម្ដាយក្រុមគ្រួសារជួយសង្គមនិងប្រជាជនឲ្យរស់នៅកុំឲ្យមានការភ័យខ្លាច
សូមថ្លែងអំណរគុណចំពោះអាដាមអភិសិទ្ធិបណ្ឌិតឧបយមត្រីរដ្ឋមន្ត្រីសុខាភិបាលផងដែរដែលបានជំនួយកាលតែងតែផ្ដល់អនុសាសន៍ណែនាំហើយនឹងផ្ដល់នៅវិធានការកលឹះមួយចំនួននៅក្នុងការអនុវត្តរួមសំទៅនឹងសម្ភារៈជាពិសេសគឺឧបករណ៍តេស្តគ្រឿងញៀនជាដើមលក្ខណៈលក្ខបាទសូមបញ្ជាក់ដែរថាបច្ចុប្បន្នភាពនេះក្រោមការរៀបចំការអនុវត្តការងារកន្លងមកយើងឃើញថាខេត្តព្រៃវែងរបស់យើងនេះគឺមានភាពស្ងប់ស្ងាត់បាទច្រើនបានថាយើងទទួលបានលទ្ធផលល្អក្រុមគ្រួសាររបស់ឪពុកម្ដាយដែលធ្លាប់តែពួកពីមុនពួកគាត់ដើរលេងជាក្រុមជាក្រុមមិនចូលសាលាពេលខ្លះចូលផ្ទះដាច់យប់ដាច់អីហ្នឹងគឺឥឡូវហ្នឹងគឺពួកគាត់បានថាគាត់បានស្ដាប់នៅការណែនាំរបស់អាជ្ញាធររបស់យើងហើយក៏បានចូលផ្ទះចូលអីហើយក៏បានចូលរៀនជាធម្មតាឡើងវិញបានភាគច្រើនហើយយើងនឹងបន្តធ្វើតទៅទៀតដូចគ្លៀងរលឹមអញ្ចឹងបានន័យថាយើងធ្វើម៉េចការងារនេះយើងត្រូវតែអនុវត្តកម្មការណែនាំចំពោះរបស់សម្ដេចធិបតីជាពិសេសគឺអាដាមអភិស្ទេបដតដែលជាឧបយុត្តិរដ្ឋទាំងក្នុងតែងតតែម្ដងឆ្លើយតបទៅនឹងសំណួរដែលសួរថាក្រៅពីវិធានការតឹងរឹងផ្នែកផ្លូវច្បាប់តើខេត្តព្រៃវែងមានយន្តការអ្វីបន្ថែមទៀតដើម្បីកាត់បន្ថយឬក៏លុបបំបាត់ក្រុមក្មេងទំនើងប្រកបដោយប្រសិទ្ធភាពនោះអាយអាដាមស៊ូនសុម៉ាលីនបានមានប្រសាសន៍ថាការបង្កើតកម្មវិធីកីឡាសម្រាប់យុវជនការបន្ថែមម៉ោងពេលសិក្សាការងារសង្គមនិងការបង្កើតកម្មវិធីវេទិកានិយាយជាសាធារណៈជាដើមជាផ្នែកមួយដែលចូលរួមផ្សព្វផ្សាយដល់យុវជនឲ្យងាកមកចាប់អារម្មណ៍រឿងចំណេះដឹងនិងការងារសង្គមហើយកាត់បន្ថយការចំណាយពេលវេលាដោយឥតប្រយោជន៍ដែលអាចប្រឈមទៅនឹងការធ្លាក់ចូលក្នុងអន្ទាក់ក្រុមក្មេងទំនើងក្រោមការរៀបចំមួយចំនួននៃការណែនាំរបស់អាដាមអភិស្ទេបដិនគឺទី1នោះគឺពាក់ព័ន្ធជាមួយនឹងវិស័យកីឡាហើយវិស័យកីឡានេះឥឡូវនេះគឺមន្ទីរអប់រំយុវជននិងកីឡាកំពុងតែរៀបចំប្រកួតកីឡាបាល់ទាត់យុវជនក្រោមអាយុ19ឆ្នាំនៅក្នុងខេត្តព្រៃវែងហើយកំពុងដំណើរការទាំងយុវនារីក៏ដូចជាយុវជនផងដែរអញ្ចឹងទេបានថាកាលណាយើងចូលរួមនឹងយុវជនចូលរួមនឹងសកម្មភាពកីឡាធ្វើឲ្យគាត់ប្រះជាចាក់ឆ្ងាយពីគេហៅថាការប្រមូលផ្ដុំទៅខ្លាចជាក្មេងទំនើងដូចជាការប្រើប្រាស់គ្រឿងញៀនជាដើមហើយបន្តពីនេះក៏មានការផ្ដល់នៅគេហៅថាកុំព្យូទ័របន្ថែមពីអាដាមអភិស្ទេបដិតបាទសម្រាប់ខេត្តបច្ចុប្បន្ននេះយើងទទួលបាន50គ្រឿងហើយសម្រាប់ក្រុងស្រុកមកក្រុងស្រុក10គ្រឿងបន្ថែមទៀតសម្រាប់បណ្ដុះបណ្ដាលពេលដែលពួកគាត់ទៅនេះឲ្យគាត់មករៀនជាលក្ខណៈគេហៅថាការប្រុសបដាលបឋមទៅលើជំនាញកុំព្យូទ័រនៅមូលដ្ឋានហ្នឹងហើយក៏ដូចជាពាក់ព័ន្ធជាមួយនឹងចំណងចំណូលចិត្តរបស់ពួកគាត់ទៅលើការកាត់តវីដេអូរូបភាពខ្លីៗនៅលើបណ្ដាញសង្គមជាដើមអញ្ចឹងសកម្មភាពពីនេះក៏អាចរួមចំណែកបន្ថែមក្នុងការកាត់បន្ថយពេលវេលារបស់គាត់បាទហើយពួកគាត់ព្យាយាមបែរថាទី1កីឡាទី2ការរៀនសូត្របន្ថែមហើយទី3នោះគឺពាក់ព័ន្ធជាមួយនឹងកិច្ចការមួយចំនួនទៀតដែលជាការងារសង្គមឧទាហរណ៍ថាលើនេះក្នុងនាមជាប្រធានគណៈកម្មការសាខាខបកកំខែនក៏បានរើសយុវជនទាំងអស់ក្នុងស្រុកហ្នឹងប្រហែលជាខ្ទង់ចន្លោះពី100ទៅ200នាក់ដើម្បីគាត់ចូលរួមក្នុងសកម្មភាពសង្គមហើយគាត់ក្លាយជាយុវជនរបស់កាកបាទក្រហមហើយមិនត្រឹមតែប៉ុណ្ណេះទេក៏បញ្ចូលគាត់ទៅជាយុវជនរបស់សហភាពសហព័ន្ធយុវជនកម្ពុជាដែលមានអាដាមខៀវជាប្រធានបញ្ចូលទៅជាយុវជនការយុទ្ធជាដើមដែលត្រៀមនឹងប្រកាសប្រហែលជាខ្ទង់អាចមកខែអីទៀតខាងមុខនេះខ្ញុំបានថាមានសកម្មភាពច្រើនណាស់ក្នុងខេត្តព្រៃវែងដើម្បីឲ្យពួកគាត់នឹងធ្វើម៉េចប្រឹងប្រែងគិតគូរនៅក្នុងការរៀនសូត្រឲ្យខ្លាចជាធនធានមនុស្សដ៏មានគុណប្រយោជន៍ថ្ងៃក្រោយទៅគឺជាតំពាំងស្នងស្រីមួយដែល
អាចបន្តនៅក្នុងការងាររួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមបន្តទៅមុខទៀតវិធានការបង្ក្រាបក្រុមក្មេងទំនើងដែលដាក់ចេញដោយរដ្ឋបាលខេត្តក៏ដូចជាស្នងការដ្ឋាននគរបាលខេត្តព្រៃវែងបានធ្វើឲ្យសកម្មភាពរបស់ក្រុមក្មេងទំនើងនៅក្នុងខេត្តមានការថយចុះមជ្ឈដ្ឋាននានាបានកត់សម្គាល់ថាពុំមានសកម្មភាពក្រុមក្មេងកិច្ចសាលាក្រុមបង្ហោះម៉ូតូនិងបង្កចំនួននៅតាមកន្លែងកំសាន្តសាលារៀននិងនៅតាមទីសាធារណៈទៀតឡើយនៅក្នុងភូមិសាស្ត្រនៃខេត្តព្រៃវែងពេលនេះនៅក្នុងវិទ្យាល័យ Hosai Center របស់ខ្ញុំគឺបច្ចុប្បន្នគ្មានពុំមាននៅសោះកិច្ចការនោះទេដោយសារតែមានការចូលរួមពីសំណាក់លោកនាយកនាយករងលោកគ្រូអ្នកគ្រូជាពិសេសទទួលបានពីលោកស្នងការលោកនាយប៉ោះស្នងនគរបាលដែលលោកតែងតែចូលរួមនិងផ្សព្វផ្សាយនៅបញ្ហាក៏ដូចជាផលប៉ះពាល់នៃការកិច្ចការជាពិសេសលោកបានជម្រាបនៅជម្រាបបញ្យលដល់សិស្សានុសិស្សឲ្យយល់ច្បាស់ពីការពីផលប្រយោជន៍នៃការសិក្សាជាក់ស្ដែងលោកមេភូមិមេឃុំក៏ដូចជាលោកនាយប៉ោះក៏លោកតែងតែចុះមកបញ្ចូលជារៀងរាល់សប្ដាហ៍ដែលជាថ្ងៃដែលសាលាតែងតែប្រពន្ធនៅការគ្រប់ទងជាតិផងដែរហើយមួយវិញទៀតសាលាក៏ដូចជាលោកគ្រូអ្នកយុលោកគ្រូអ្នកគ្រូសិស្សនិស្សិតក៏ដូចជាសិស្សច្បងដែលគាត់ទទួលបានលទ្ធផលល្អនៃការសិក្សាលោកតែងតែបញ្យលនឹងណែនាំពីសិស្សានុសិស្សដែលគាត់តែងតែកិច្ចសាលាដូចនេះហើយទៅធ្វើឲ្យពួកគាត់យល់ដឹងកាន់តែច្បាស់នៃការសិក្សារៀនសូត្រដែលធ្វើឲ្យពួកគាត់តែងតែចូលរៀននិងគ្រប់នៅម៉ោងពេលវេលាបានល្អជាងមុនជាហេតុធ្វើឲ្យវិទ្យាល័យហ៊ុនសែនសេនទ័រទទួលបានមោទនភាពមួយដល់ល្អប្រសើរសិក្សាសេនទ័ររបស់យើងក៏ជាមានមោទនភាពណាស់ដែលទទួលបានសិស្សានុសិស្សចូលរៀនមិនដែលមានការខកខានជាពិសេសគឺទទួលបានលទ្ធផលល្អជាក់ស្ដែងដូចជានៅក្នុងឆ្នាំសិក្សា2022 2023សាលាហ៊ុនសែនវិទ្យាល័យហ៊ុនសែនសេនទ័រទទួលបានសិស្សនិទេស A ចំនួន11នាក់ដែលទាំងនេះគឺជាមោទនភាពដល់ធម្មផតសម្រាប់វិទ្យាល័យហ៊ុនសែនសេនទ័រក៏ដូចជាសិស្សនិស្សិតជាដើមខ្ញុំមានការសូមអរគុណដល់អាជ្ញាធរលោកមេប៉ោលោកនាយកលោកគ្រូអ្នកគ្រូដែលបានមកចូលរួមពន្យល់ណែនាំសិស្សដើម្បីធ្វើឲ្យសិស្សមានតែធនធានល្អគ្មានការកិច្ចសាលាគ្មានសិស្សទំនើងដែលមានតែធនធានល្អមួយដើម្បីអភិវឌ្ឍប្រទេសជាតិនាងខ្ញុំក៏សូមអរគុណដែរដល់ខាងភូមិឃុំពិសេសបងខាងអធិការប៉ោះប៉ូលីសនិយាយរួមគាត់ទៅសហស្រាមណាសហការកុំបានពួកគាត់នឹងកុំអីមិនស្ងាត់ទេចាបើពួកគាត់មិនល្វីល្វល់ទៀតក្មេងៗនៅស្រុកយើងភូមិយើងនេះមិនដឹងថាទៅជាយ៉ាងណាទេចានិយាយរួមខ្ញុំសង្កេតមើលគឺកាត់បន្ថយច្រើនមែនតើអញ្ចឹងគាត់ទៅស្រាអាស្រាមហ្នឹងនិយាយរួមល្បាតទាំងព្រឹកជួយចរាចរក្មេងថ្ងៃជួយចរាចរក្មេងពេលរសៀលអីអញ្ចឹងឯណាខ្លះល្បាតយប់អីហ្នឹងអាត្រៀតក៏មានដែរចាហ្នឹងខ្ញុំឃើញផ្ទាល់ជាក់ស្ដែងហើយក៏មិនថានិយាយលើកដៃលើកជើងដែរចាជ
ើងជឿទាំងអស់គ្នាសូមធ្វើកិច្ចសន្យាថាសូមកែខ្លួនឲ្យជាសិស្សល្អឈប់កិច្ចសាលាខិតខំប្រឹងប្រែងរៀនសូត្រផលិតដោយសារព័ត៌មានត្រយ៉ងសហការសម្របសម្រួលដោយក្រសួងមហាផ្ទៃ។